ឡូវនេះខ្ញុំបាទចង់ចាប់ផ្ដើមអំពីប្រតិជនបុតបន្ទែងមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីអ្នកអើកូននឹងយើងបានដឹងច្បាស់ហើយតាមសាររបស់លោកខ្ញុំនឹងចាក់សាររបស់អើកូនទៅពីអ្នកបន្ទែងទៀតនេះគឺថាយកអាប្រតិបត្តិប្រជាជនដែលជួរនេះធ្វើជាពិធីបាត់សុំជួយស្ដាប់សារក្លេរបស់ឪពុកហើយនឹងកូនបន្ទែងតាខ្ញុំមិនអរិយ័តឲ្យតាណាដុតផ្ទះរបស់ខ្ញុំដើម្បីចំអិនពងមាន់មួយទេប្រជាប្រដ្ឋទាំងក្នុងនិងក្រៅប្រទេសគ្រប់និន្នាការនយោបាយបានចេញសារគ្រប់គ្រងដើម្បីធ្វើយ៉ាងណាឲ្យកម្ពុជាមានច្រកដើម្បីដកដង្ហើមខ្លួនឯងពង្រឹងសេដ្ឋកិច្ចយើងតាមរយៈការកសាងនិងប្រជាជាតិបាទសារនេះគឺពិតណាស់គឺជាសារដើម្បីប្រជាពិធលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងសារថាគាត់មិនអនុញ្ញាតឲ្យអ្នកណាដុតផ្ទះរបស់គាត់ដើម្បីចំអិនពងមាន់នោះទេតើមានន័យយ៉ាងណាពាក្យថាដុតផ្ទះគេដើម្បីចំអិនពងមាន់របស់ខ្លួននោះគឺមានន័យថាគាត់ខំមិនឲ្យអ្នកណាដុតផ្ទះខ្លួនឯងនឹងមានន័យថាអ្នកអាចមិនឲ្យអ្នកណាមកបំផ្លាញផលប្រយោជន៍ជាតិខ្មែរដើម្បីចំណេញនយោបាយរបស់ខ្លួនអាចចំណេញនយោបាយវៀតណាមឬមួយអាចលោកចៅលោកសំរងស៊ីថាមកធ្វើបែបនេះដើម្បីកុំឲ្យផលប្រយោជន៍ផលប្រយោជន៍ជាតិដើម្បីអំណាចខ្លួនឯងនឹងជាដើមដូច្នេះខ្ញុំកណាចង់ទៅជែកអំពីបញ្ហានេះចំពោះអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាគិតផលប្រយោជន៍ជាតិជាធំនោះមិនឲ្យអ្នកណាមកបំផ្លាញផលប្រយោជន៍ជាតិនោះគិតផលប្រយោជន៍ជាតិគិតផលប្រយោជន៍ប្រជាពលរដ្ឋកម្ពុជានឹងតាំងខ្ញុំសូមឆ្លើយជូនយ៉ាងបន្តិចអំពីគិតប្រយោជន៍អំពីគិតប្រយោជន៍ជាតិជាធំជាការពិតព្រោះតែគេគិតប្រយោជន៍ជាតិជាធំនឹងហើយតែគេរំដោះប្រទេសជាតិពីបាតដៃទៅទេរហូតមកដល់បច្ចុប្បន្នភាពនេះតាស្នាដៃរបស់គណៈបកប្រជាជនកម្ពុជាគេគិតប្រយោជន៍ឯកជនឬមួយគេគិតប្រយោជន៍ជាតិអ្វីដែលមានការអភិវឌ្ឍផ្សះផ្សាជាតិឲ្យមកចូលរួមជាមួយនឹងរាជរដ្ឋាភិបាលបច្ចុប្បន្ននេះបងប្អូនឃើញហើយនេះការដឹកនាំគោលនយោបាយជំរាបសួរបងគួយសវណ្ណអបងសម្រាប់ឯងបងការដឹកនាំគោលនយោបាយឆ្នះឆ្នះនេះគឺឆ្នះដើម្បីជាតិដើម្បីប្រជាជាតិខ្លួនឯងសុខសន្តិភាពនេះគឺប្រជាពលរដ្ឋមានសวัสดิភាពក្នុងការរស់ស៊ីចិញ្ចឹមជីវិតដែលប្រទេសអត់មានសង្គ្រាមតទៅទៀតរវាងខ្មែរហើយនិងខ្មែរចំណុចនេះហើយដែលគេគិតប្រយោជន៍ពីជាតិតែចំពោះក្រុមអស់លោកឯងមានតែពីការញុះញង់បំផ្លាញជាតិឯងលើកជាតិគេដែលអស់លោកឯងមិនបានធ្វើអីទាល់តែសោះមកដល់ម៉ោងនេះគេបូករួមគេឲ្យអស់លោកឯងមានឱកាសប្រឡូកនឹងនយោបាយដើម្បីយកឈ្នះអំពីគណៈបកប្រជាជនតែពួកអស់លោកឯងគ្មានលទ្ធភាពគ្មានសមត្ថភាពដែលអាចយកជ័យជំនះពីគណៈបកប្រជាជនបាននេះហើយដែលគេគិតអំពីប្រយោជន៍ជាតិព្រោះតែគិតអំពីប្រយោជន៍ជាតិនឹងហើយការកសាងប្រទេសជាតិវាមិនមែនស្រួលដូចជាការកសាងគ្រួសារទេតែប្រគល់ម្ចាស់លោកហ៊ុនសែននឹងដើមមានប្រវត្តិគិតដល់ផលប្រយោជន៍ជាតិជាធំមិនឲ្យណាមកដុតផ្ទះខ្មែរមិនឲ្យណាមកបំផ្លាញខ្មែរឃើញទេលោកជុនច័ន្ទបុត្រឯកជាអ្នកសារព័ត៌មានក៏ជាអ្នកញុះញង់ដែរលោកជុនច័ន្ទបុត្រតើលោកហ៊ុនសែនមានប្រវត្តិអីគិតអំពីជាតិអ្វីដែលលោកឯងសួរនេះសួរទាំងឈួតមិនមែនសួរទាំងភ្លើលងីលងើក្នុងអ្នកសារព័ត៌មានចេះណាសួរទាំងឈួតគ្មានដឹងខ្យល់អីទៅសោះអំពីប្រវត្តិប្រទេសកម្ពុជារបៀបនេះខ្លះបាទអូអារឿងអាក្បត់ជាតិ3ចំនួនចិត្តដល់ហើយបាទចិត្តដល់ហើយអត់ទាន់ទេឥឡូវទៅមរោដដាស់តិចតិចបងប្អូនទៅមរោដដាស់តិចតិចអញ្ចឹងបានថាក្នុង20នាទីដែលអាស៊ីសេរីនេះប្រហែលជាដល់2ម៉ោងផងគុំមិនដឹងបាទគឺថ្ងៃនេះគឺខ្ញុំសុំថាដាក់មួយឆ្ងាញ់មាត់របស់ខ្ញុំបាទហើយដើម្បីបញ្ចោលគេនឹងដែរទេប្រគុណម្ចាស់ខ្ញុំពួកខ្ញុំចិនចិនបុរុនសែនធ្លាប់និយាយព្រោះប្រៃកូនក៏និយាយព្រោះចឹងដែរប៉ុន្តែបើយើងមើលពីអេទីពលសំដីរបស់អាកោបសំដីដែលជោសំដីប្របថាប្តីព្រោះមិនព្រោះមិនសំខាន់ទេសំខាន់ដែលលោកមានមនសិការស្នេហាជាតិដែលរំដោះក្បាលឯងនេះដែលរំដោះក្បាលពួកឯងម៉ែឯងអស់នេះដែលឲ្យរួចផុតពីវិលតិឃាតបើគ្មានថ្ងៃ7មករាទេក៏គ្មានថ្ងៃនេះដែរអូខេអត់មានពីរស់និងពីរស់ទេណាអាកោបនេះការដឹកនាំប្រទេសជាតិមិនមែនពួកឯងយកមកលេងសើចពីរស់មិនព្រោះតាមដែរពីជុកបណ្ដាញរបស់ពួកឯងនោះជាអាស៊ីសេរីវាមិនសេរីហើយតែក្បាលពួកឯងអត់ដែរដែលយកមកនិយាយចឹងវាគ្មានប្រយោជន៍អ្វីដល់ជាតិខ្មែរទេដូចទៅវិញ
ពាក្យស្លោករបស់អ៊ុនសែននិងគូនេះវាគ្មានប្រយោជន៍អ្វីរបស់សម្រាប់ជាតិខ្មែរក្បាលពួកឯងមានប្រយោជន៍អីខ្លះដែរហើយបានជួយប្រទេសខ្មែរមកដល់ប៉ុណ្ណេះអាកោអាកបីដេកស៊ីស្រាប់តែជាការសម្លាប់មនសិការជាតិប៉ុណ្ណោះយើងទៀតឧទាហរណ៍ជាស្ដែងអំពីការយោព្រីខ្មែរឬក៏ប្រទេសខ្មែរដឹកពងមិនមួយអញ្ចឹងបើយើងមើលពីជីវិតឯកជនករណីអ្នកស្រីគុំតុលាមិញណាគឺហើយអត់ចោលទេពីរឿងពងមន់យកពងមន់យកមកធ្វើប្រធានបទជាមួយអាស៊ីសេរីជាមួយលោកសំរេស៊ីនេះអាក្បត់ជាតិ3ចំនួននេះនិយាយតែដើមគេអត់ដែរដែរនេះហើយសេចក្តីអស់សង្ឃឹមរបស់ពួកអាអូទីមឆាងឯងគ្មានមធ្យោបាយអីទេឲ្យតែគណៈបពាជនគេមានឱកាសឆ្លើយតែបន្តិចពួកឯងហូហែអញ្ចឹងចឹងអញ្ចឹងបានពេលខ្លះខ្ញុំស្នើថាគណៈបពាជនមកឆ្លើយតបទៅទេអាពួកអស់នេះនេះវាងាប់រួចបាត់ទៅហើយវាគ្មានធ្វើនយោបាយអីបានទៅមុខទេទុកឲ្យតែអ្នកលេងក្នុងបណ្ដាញសង្គមកប៉ិកកប៉ុកដោយខ្ញុំដោយបងសៃឆារាប៊ុននីគីមធីចចាអ្នកផ្សេងផ្សេងពូមកហឺននេះនឹងឆ្លើយតបទៅវាគួរសមហើយបាទតែទុកសេចក្តីសុខរបស់គេសុខភាពមង្គលរបស់គេអានឹងមួយឃើញស្ដាប់ស្ដាប់ហើយថ្ងៃមុខហើយនិយាយអំពីបូនស្រីគីមតឡាដុតសេចក្តីសុខរបស់គេចុះ9វិជ្ជាការដែរចង់បង្កើត9វិជ្ជាការក្រុមអទីមនឹងដើម្បីទៅបន្ទួទៅផ្ដួលប្រលំរដ្ឋាភិបាលដែលការបោះឆ្នោតជាប់ដោយប្រជាពលរដ្ឋនោះតើពួកឯងធ្វើនឹងទៅដុតប្រជាពលរដ្ឋទូទាំងប្រទេសបានទេនេះហើយគឺស្វ័យការពារសុខសន្តិភាពគោលនយោបាយឆ្នះឆ្នះបុគ្គលម្នាក់និងក្រុមពួកឯងម្នាក់ហើយដើម្បីទៅផ្ដួលប្រលំគេអាណាគេឲ្យហើយសេចក្តីសុខរបស់ក្រុមគ្រួសារគេមិនចុះក្រុមគ្រួសារទូទាំងប្រទេសនោះដែលបំផ្លាញ9វិជ្ជការនោះពួកឯងចង់ធ្វើអីខ្លះដើម្បីប្រលំរាជរដ្ឋាភិបាលនោះត្រង់នឹងឲ្យគេការពារដោយសារក្រុមពួកឯងនឹងហើយដែលប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសត្រូវបានជាប់គុកដោយសារក្រុមពួកឯងនៅក្រៅប្រទេសនេះការញុះញង់ដើរបញ្ច្រាស់ទិសនៃគោលនយោបាយលទ្ធិប្រជាធិបតេយ្យក្រុមពួកឯងនេះបំផុសបំផុលឲ្យកងខេមរៈភូមិន្ទងើបឈរឡើងដើម្បីប្រឆាំងរាជរដ្ឋាភិបាលចំណុចនេះហើយរាជរដ្ឋាភិបាលក្រសួងការពារជាតិគេឈរនៅលើលទ្ធិប្រជាធិបតេយ្យគេការពាររាជរដ្ឋាភិបាលកុំឲ្យប្រទេសកម្ពុជាមានអស្ថិរភាពក្នុងសង្គមក្នុងការដឹកនាំដែលប្រទេសកម្ពុជារកដំណោះស្រាយឃើញឆ្នេះឆ្នេះទាំងអស់គ្នានឹងគេមិនឲ្យជន់អុក្រិតណាមកធ្វើអ្វីមួយមកលើមាតុភូមិនេះបានទេមើលឃើញអស់គ្នាទុំតឡាត្រូវនឹងយន្តហោះទៅរស់ជាមួយស្វាមីជាការសាងសេចក្តីសុខរបស់គេហើយក្នុងចំណែកនៃការចូលរួមរបស់អ្នកស្រីគុំតឡាគឺបំរើសង្គមសុខសាន្តក្នុងគណៈជីវិកុំអញ្ញុលអំពីការចូលរួមក្រុមប្រឆាំងបម្រើសង្គមចុះអាបម្រើសង្គមឲ្យត្រូវនឹងលទ្ធិប្រជាធិបតេយ្យមិនក៏ពួកឯងមិនធ្វើ9វិជ្ជាការនេះជារឿងមួយដែលគម្រោងដើម្បីផ្ដួលប្រលំរាជរដ្ឋាភិបាលដោយយកគោលនយោបាយបរទេសដែលមានប្រទេសអ្នកផ្សេងផ្សេងគេទៅសេឲ្យនោះដែលលោកសំអ្នកស៊ីបាននិយាយរួចហើយបាទអាក្បត់ជាតិ3ចំនួននឹងគេបាននិយាយរួចហើយដើម្បីឲ្យគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិនឹងធ្វើដើម្បីស្អីខ្លះគោលនយោបាយដើម្បីផ្ដួលប្រលំរាជរដ្ឋាភិបាលតែគណៈបក្សប្រជាជនកម្ពុជាគេមាន intelligence របស់គេគ្រប់កន្លែងទាំងអស់ដូច្នេះគេទប់ស្កាត់កុំឲ្យវាមានការឡើងនៅក្នុងប្រទេសកម្ពុជាលោកសាហ៊ុនសែនដឹកបំតាញព្រមតាផលប្រយោជន៍អំណាចពងមិននៅទីនេះគឺអំណាចលោកសាហ៊ុនសែនរីឯការដឹកបំផ្លាញគឺបំផ្លាញយន្តការជាតិខ្មែរទាំងមូលតែម្ដងនឹងយើងមើលពីជីវិតឯកជនកញ្ញាគឹមតូឡាណាហើយបើយើងមើលពីហើយគិតជីវិតឯកជនរបស់គ្រួសារកញ្ញាគឹមតូឡាចុះហើយមិនមើលជីវិតដែលប្រជាពលរដ្ឋរស់នៅក្រៅមលុបសុខសន្តិភាពនោះប្រមាណ10លាននាក់មិនក៏ហើយមិនឃើញអាជីវិតដែលគេរស់នៅក្នុងប្រទេសនោះផងហើយយករឿងជីវិតឯកជនមនុស្សម្នាក់យកមកធ្វើវិធានបទនៅក្នុងអាស៊ីសេរីអាកោបតែឯងមានគិតអំពីជីវិតរបស់ប្រជាពលរដ្ឋដែលគេបានបោះឆ្នោតឲ្យគណៈបកប្រជាជនប្រមាណលាននាក់មិនក៏មិនគិតជីវិតសមរភាពរបស់គេនៅខាងក្នុងប្រទេសផងនេះហើយដែលរាជរដ្ឋាភិបាលធ្វើអ្វីមួយចិត្តឲ្យក៏គេចេញការពារសំលេងមតិភាគច្រើនដែលបានបោះឆ្នោតឲ្យគណៈបកប្រជាជនគេត្រូវតែការពារប្រទេសណាក៏ដោយអីណាក៏ដោយចង់មកធ្វើប្រទេសកម្ពុជាក៏ដោយរាជរដ្ឋាភិបាលគេត្រូវតែបដិញ្ញាដើម្បីការពារសំលេងប្រជាពលរដ្ឋនេះឲ្យតែគេដឹកនាំនៅជាមួយនឹងប្រជាពលរដ្ឋការពារសុខាការពារសុខភាពប្រជាពលរដ្ឋនៅក្នុងប្រទេសនេះគេហៅថាការដឹកនាំឈ្នះឈ្នះជូនដល់ប្រជាពលរដ្ឋមិនមែនរត់ចោលស្រុកដូចពួកឯងទេហើយមកអង្គុយនិយាយរិះគន់រាជរដ្ឋាភិបាលនយោបាយបន្តត
ដើម្បីបានផ្ទេរអំណាចពីឪពុកតាកូនហ៊ុនសែនហេតុធ្វើរឿងអាក្រក់អាក្រក់ជាច្រើនដែលយើងគណនាមិនអស់យើងគណនាគិតហើយនិយាយមិនចេញកុំគណនាមិនអស់ក្បាលហើយនេះនិយាយមិនចេញគ្មានអាណាបោះប្រយងអស់ឯនេះពីក្រោយខ្នងហើយនិយាយអត់ចេញទេអាកោបហើយនិយាយហើយបើឯងធ្វើ Facebook ហ៎ហើយ Live Facebook ហ៎ហ៊ានយកសម្លេងដែលគេប្រឆាំងឯងយកមកនិយាយបកស្រាយដូចអញនេះអញអត់មានបំភ្លៃនៃការនិយាយសម្ដីរបស់អ្នកណានិយាយមិនអញបកស្រាយអញ្ចឹងឲ្យមហាជនបានឃើញនេះហើយអញគេអញដាក់ងារខ្លួនអញថាស្រោះគៀលមិនតន់ទុំនិយាយការពិតបើគ្មានរបស់ពិតយកមកបង្ហាញទេក៏អញមិននិយាយដែរករណីខ្លះករណីមុននឹងធ្វើឲ្យកូនកើតបានប្រជាប្រិយខ្លាយទៅជាមនុស្សដែលលេចធ្លោក្នុងគណៈបកប្រជាជនតាមប្រព័ន្ធនេះទោះបីសម្ដេចប្រព័ន្ធធិបតីហ៊ុនម៉ាណែតមិនខ្លាយខ្លួនជានាយករដ្ឋមន្ត្រីប្រជាប្រិយភាពអ្វីដែលមនុស្សម្នាក់ដែលយុវជនចំនួនក្រោយដែលគេបានមើលឃើញរួចទៅហើយគេមានកម្រោមគេអញសុបិនតាំងពីឆ្នាំ90ជាងម៉េះតាំងហ៊ុនម៉ាណែតមករៀននៅ West Point ហ៊ុនម៉ាណាមករៀននៅអាមេរិកមកដើរលេងនៅទីក្រុងលីននៅរដ្ឋ Massachusetts នេះអញមានសង្ឃឹមថាខ្មែរសម្ដេចនាយកហ៊ុនសែនជាមេដឹកនាំមួយឆ្លាតមិនដោះមិនដាល់កូនចៅខ្លួនឯងឲ្យរៀនប្រទេសលោកស្រីអបស្វែងយល់អំពីលទ្ធិប្រជាធិបតេយ្យតាំងពីឆ្នាំ90ជាងម្លេះអញប្រាប់ឲ្យចេះនេះសេចក្តីសង្ឃឹមរបស់អញនៅពេលដែលឃើញមិនថាប្រកាន់គណៈបកណាទេយុវជនចំនួនក្រោយចូលដឹកនាំអញសប្បាយរីករាយណាស់ដើម្បីបង្រួមជាតិដើម្បីបង្រួមយុវជនចំនួនក្រោយនេះឲ្យមានមនសិការស្នេហាជាតិដើម្បីបូរណភាពរបស់ប្រទេសខ្លួនឯងទោះបីយើងទៅនៅដល់ទីណាក៏ដោយតែក្រុមពួកឯងនេះពួកឯងដែលធ្វើនយោបាយបារាជ័យជារៀងរាល់ឆ្នាំជាសក្តីអស់សង្ឃឹមក្រុមពួកឯងនេះបានអាស៊ីសេរីមួយយកមកធ្វើអំណះអំណាងផ្សាយទៅតែក្បាលពួកឯងអាចដែរទេហើយមិនជឿអាស៊ីសេរីហៅមកអញមើលអញឲ្យជន់ច័ន្ទបុតនឹងសំភលីនឹងពីរអ្នកមកសួរអញមកអញឆ្លើយឲ្យវិញក្នុងលក្ខណៈកដាលហ่าឲ្យស្របនឹងការសំណួរការឆ្លើយទាំងអស់តែឆ្លើយទៅពួកឯងទេបាទតែពួកឯងនឹងចេញចូលដូចរោងអាខោនអញ្ចឹងទីនឹងគឺបង្កើតករណីដឹកជាតិខ្មែរមួយគឺចំនួននៃប្រសាទព្រះវិហារឆ្នាំ2008អានឹងធ្វើជាឆ្លោះជាមួយថៃប៉ុនខ្លួនឯងទៅបោះធ្វើអាឡប់អាភ្លើអាលងើអានទៀះបាញ់អំពីប្រសាទព្រះវិហារឯងបានចូលរួមដែរបារីរដ្ឋាភិបាលមិនការពារព្រះប្រសាទព្រះវិហារទេក្បាលពួកឯងរិះគន់អំពីប្រសាទព្រះវិហារនឹងរបៀបម៉េចការដឹកនាំអសមត្ថភាពគ្មានមិនអាចការពារប្រាសាទបុរាណបានអ្វីដែលរាជរដ្ឋាភិបាលគេការពារបានមកដល់កម្រិតនេះកុំឲ្យថៃវាឆ្លៀនពៀនបូរណភាពទឹកដីរបស់ខ្លួនគេមិនឲ្យពិចារណាមិត្តណាដែលអាចឆ្លៀនពៀនប្រទេសកម្ពុជាបានទេហើយកម្ពុជាក៏មិនឆ្លៀនពៀនប្រទេសរបស់គេដែររឿងព្រះវិហារឲ្យយកមកនិយាយឲ្យកាន់តែខុសធំទៀតណាអាក្រកោតអាទេហើយកាន់តែខុសធំហើយប្រាសាទព្រះវិហារប្រជាពលរដ្ឋក្នុងនិងក្រៅប្រទេសមិនថាគណៈបកណាទេគេចូលរួមទាំងអស់ដើម្បីស្វាគមន៍រាជរដ្ឋាភិបាលឲ្យការពារប្រាសាទបុរាណរបស់ខ្មែរហើយថាគេយកមកករណីស្អីខ្លះអន្តះបាញ់ធ្វើឲ្យមន្ត្រីកងធ្វើកូនធ្វើជាមួយអតីតនាយករដ្ឋមន្ត្រីថៃទេថែមទាំងរៀបចំផែនការផ្ដំសញ្ជាតិឲ្យជនជាតិថៃឆ្លងកាត់ប្រទេសរបស់ខ្លួនជាអ្នកទូអ្នកទូឆ្លងកាត់ស្រុកខ្មែរបានដោយស្រួលអាគិតបាញ់ហើយនិយាយមិនហើយថារដ្ឋាភិបាលឲ្យអ្នកទូថៃនឹងឆ្លងកាត់ប្រទេសខ្មែររត់បានស្រួលចុះអ្នកទូខ្មែររត់ទៅប្រទេសថៃនឹងវាយ៉ាងម៉េចទៅវិញអញសួរហើយអញ្ចឹងតើប្រមាណភាគរយដែលជនអូក្រិតមួយចំនួនដែលកំពុងជ្រកកោននៅប្រទេសថៃមិនគួរឲ្យមិនគិតចំណុចនឹងផងរាជរដ្ឋាភិបាលកម្ពុជាអក្បៃប្រទេសអាស៊ានទាំង10នឹងផ្ទៃក្នុងរបស់ប្រទេសគេនីមួយនីមួយគេអត់លោកលាន់ទេតែក្បាលពួកឯងនេះប្រកែកញុះញង់ណាស់ប្រកែកញុះញង់ណាស់ក្បាលពួកឯងនឹងអក្បៃហើយចោទថារបៀបបងធွာប្អូនធွာការរាប់អានគ្នាមនោសញ្ចេតនាថ្នាក់ដឹកនាំជារឿងមួយរបស់គាត់ទេហើយកុំយករឿងឯកជនមកលោកលំជាមួយនឹងប្រទេសជាតិតែថៃបំពេញមកលើខ្មែររាជរដ្ឋាភិបាលខ្មែរសម្ដេចហ៊ុនម៉ាណែតពេលហ្នឹងឯកឧត្តមហ៊ុនម៉ាណែតកាន់ខាងតបទីត្រូវតែការពារជាមួយឯកឧត្តមពលសរឿងរឿងនេះមិនមែនធម្មតាទេណាក្នុងក្រសួងការពារជាតិអស់លោកមេតបផ្កាយ4ផ្កាយ3សម្បត្តិនេះគេការពារសម្បត្តិណាគេព្រួយបារម្ភអាខាងលិចក៏ចាក់អាខាងកើតក៏ចាក់វាខ្ចប់ពួកយើងចំនួនមនុស្សវិតិចគេដឹកនាំមកដល់សំថ្ងៃនេះគេកំពុងតែការពារការរស់នៅរបស់ប្រជាពលរដ្ឋកូនខ្មែរចំនួនក្រោយទៀតអ្វីដែលកម្ពុជាមានផែនដីប៉ុណ្ណាសុំតែការពារឲ្យបានសេចក្តីសុខតែប៉ុណ្ណឹងទេបាទកៅពូអក្រតិជនឆ្លងកាត់ស្រុកខ្មែរកាន់តាស្គូខ្មែរផ្ដល់សញ្ជាតិឲ្យជនជាតិចិនដែលធ្វើទីប្រឹក្សាថ្មីថ្មីអានឹងគេចុះបូរដ្ឋាភិបាលថាពួកអក្រតិជនកាន់ប៉ាសពតខ្មែរទៅនៅប្រទេសថៃតែរាជរដ្ឋាភិបាល
ថៃឬប្រជាពលរដ្ឋថៃគេដែរនិយាយអីប៉ះពាល់ទេតែឯងសញ្ជាតិខ្មែរនេះឯងមើលស្រាលដោយសារឯងធ្វើនយោបាយដើម្បីផ្ដួលប្រលំរាជរដ្ឋាភិបាលតែឯងទៅវាមិនរួចឯងយកលេះយកមកនិយាយនៅក្នុងវេទិកាថ្ងៃនេះអាពួកកោបហើយឯងប្រាប់ហើយឯងថាអញចាំមើលឆ្នាំចុងឆ្នាំ2024នេះឯងសឹកមិនសឹកហើយសឹកមិនសឹកឯងដឹងហើយពួកឯងនិយាយភួច្រើនដងហើយអាលោកសំបុះស៊ីបាយយប់នេះតែជាគ្រឿងចំអិនអំណាចហ្នឹងគ្រឿងតែរសាអំណាចគឺព្រៃបានដោយគង់មិនពងទាអញ្ចឹងអំណាចគ្រូសាហ៊ុនសែនដោយគង់មិនពងទាវាពុយស្រួយអញ្ចឹងចំណឹងពួកអាហ្នឹងដំណាក់កាលទី2ដែលយើងបងបងគួយសវ័នត្រឹមត្រូវខ្ញុំសូមគ្រប់គ្រងភាសារបស់បងបងបងគួយសវ័នសម្ដីពួកអស់វានេះកំពុងតែញុះញង់រវាងខ្មែរហើយនិងប្រទេសវៀតណាមឲ្យមានចំនួននឹងគ្នាតែសូមប្រាប់ទៅពួកវាវិញថារាជរដ្ឋាភិបាលខ្មែរធ្វើនយោបាយមិនយកប្រទេសអាស៊ានទាំង10នេះជាសត្រូវទេជាមិត្តគឺជាមិត្តអាស៊ានទាំងអស់រឿងនយោបាយរឿងផ្ទៃក្នុងរបស់ប្រទេសកម្ពុជារឿងសេដ្ឋកិច្ចជារឿងរបស់ប្រទេសកម្ពុជាចង់ជម្រាបចឹងតែពួកអស់នេះវាកំពុងតែញុះញង់ហើយកំពុងតែចាក់ហើយចាក់ដោយសារអីវាមានឱកាសដោយសារសម្ដេចតេជោលោកមានប្រសាសន៍ទៅវាមានឱកាសដើម្បីហៅពួកអស់នេះចូលមកឆ្លើយតបឲ្យក្នុងអន្តរបណ្ដាញនឹងអញ្ចឹងខ្ញុំក៏មានសិទ្ធិក្នុងការឆ្លើយតបអ្វីដែលខ្ញុំយល់ដែរបាទដើម្បីឲ្យកូនសិទ្ធិបានឱកាសហើយនៅក្នុងឆ្នាំ2018ដើម្បី6អំណាចបានទាំងស្រុងហ៊ុនសែនធ្វើជាចំណាត់ទើបទៅច្បាំងនៅតំបន់ក្រុងទទួលឡាវវិញគាត់ធ្វើអញ្ចឹងរឿងអញ្ចឹងចុះហើយចេះតែយកមកនិយាយកើតឲ្យអាកំបីហើយបួសជាសង់ក្បាលឲ្យបួសជាសង់ចុះបើសិនជាវត្តភ្នំសេរីហ្នឹងមនុស្សទៅអុកឡុកវត្តឯងតែឯងមានវិធានការឯការពារទេអាកោបហើយចេះនិយាយកើតណាអាកោបហើយចេះនិយាយទៅរួចរាជរដ្ឋាភិបាលកងខេមរៈភូមិមិនមានសិទ្ធិការពារបូរណភាពទឹកដីនេះបើសិនប្រទេសណាមួយរំលងបន្ទាត់ក្រហមតាមបណ្ដោយព្រំប្រទល់ហ្នឹងរដ្ឋាភិបាលកងខេមរៈភូមិមិនមានសិទ្ធិនឹងស្វ័យការពារបញ្ជូនទ័ពទៅការពារដើម្បីសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋនៅតំបន់ទីនោះបើរាជរដ្ឋាភិបាលមិនធ្វើបើក្រសួងការពារជាតិមិនធ្វើសុខចិត្តឲ្យប្រជាមិត្តមកអុកឡុកប្រជាពលរដ្ឋខ្លួនឯងដែលរស់នៅក្នុងប្រទេសកើតដែរអត់ទេសម្រាប់ក្បាលពួកឯងអាចធ្វើអញ្ចឹងបានតែចំពោះការដឹកនាំរបស់សម្ដេចតេជោលោកស្លាប់រស់មិនរត់ចេញពីប្រទេសហើយក៏នៅតែការពារប្រជាពលរដ្ឋអ្វីដែលលោកបានបំដោះតាំងពីចំនួនប្រជាពលរដ្ឋ4លាននាករហូតមកដល់17លាននាកនៅតែការពារជនិតបាទអ្វីដែលពួកឯងនិយាយនេះកំពុងតែបំពល់សង្គមពួកឯងបំពល់សង្គមពីមួយឆ្នាំទៅមួយឆ្នាំពីមួយខែទៅមួយខែដែលពួកឯងមានអន្តរបណ្ដាញសង្គមនៅក្រៅប្រទេសហ្នឹងដែលពួកឯងបាននិយាយគ្នាហើយដោយអាចឆាំចាននេះឯហ្នឹងដើម្បីវាយប្រហារអំពីប្រជាជីហ្វូណននៃជោនេះគ្រប់សពបែបយ៉ាងទាំងអស់ប៉ុន្តែអញសូមចូលរួមការពារប្រជាជីហ្វូណននៃជោនេះជាសមិទ្ធផលរួមជាសមិទ្ធផលដល់កូនចៅខ្មែររាប់រយចំនួនទៅមុខទៀតមិនខ្ចីដង្ហើមប្រទេសអាខាកាដកតទៅទៀតទេបើសិនជាប្រជាជីហ្វូណននៃជោនេះធ្វើរួចការបកកំប្លែងនេះយើងមើលហើយយើងមើលចំណុចមួយទេដើម្បីឲ្យគុណសែននឹងអាចសេរីអំណាចក្នុងបពុគ្រួសាររបស់ខ្លួនគឺ17វិច្ឆិកាឆ្នាំ2017មលាយគណៈបកប្រជាជនកម្ពុជាគេមិននិយាយភាសាដូចអាឡប់ឯងនិយាយសេរីអំណាចដើម្បីក្រុមគ្រួសារគណៈបកប្រជាជនគេចងមេត្រីភាពរបស់គេមុំណាស់តាំងពីបាតដៃតទេរហូតមកដល់គេដឹកនាំប្រទេសជាតិមានការអភិវឌ្ឍដល់កម្រិតនេះគ្មានអាណាចក្រសេរីអំណាចអីទេអ្វីក៏ដោយគេធ្វើនេះគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាផ្ទៃក្នុងរបស់គេការផ្លាស់ប្ដូរអ្នកចាស់អ្នកថ្មីអ្វីដែលពួកគាត់អ្នកចាស់បានបំរើជាតិ40ឆ្នាំជាងហើយពួកគាត់អាចដល់ម៉ោងសម្រាកនៅពីក្រោយខ្នងទុកឲ្យអ្នកថ្មីគេចូលក្នុងរបៀបដឹកនាំសម័យ Digital ដោយសារគេយល់ឃើញថាកម្ពុជាបច្ចុប្បន្ននេះវាមានសុខសន្តិភាពពិតប្រាកដហើយទើបគេបង្កើតគោលនយោបាយអំពីសេដ្ឋកិច្ចប្រកួតប្រជែងនឹងប្រទេសជិតខាងទោះបីយើងមាន17លានអ្នកក៏ដោយឲ្យតែយើងមានខួរក្បាលរបស់យើង IQ របស់យើងថ្នាក់ដឹកនាំអំពីរដ្ឋមន្ត្រីសេដ្ឋកិច្ចណាក៏ដោយដើម្បីទាញអ្នកវិនិយោគទុនមកចូលបម្រើប្រជាពលរដ្ឋដែលគេកំពុងតែដឹកនាំគេអត់មានសេរីអំណាចអីទេពួកឯងជួនកាលគណៈបកប្រជាជនគេគ្រាន់តែបោះភាសាខ្លះដើម្បីពួកឯងហក់មកខំពួកឯងហក់មកខំពួកឯងដូចធ្លាក់ទឹកចឹងគេដឹងចរិតពួកឯងធ្វើនយោបាយអត់ស៊ីជ្រៅជួនកាលគណៈបកប្រជាជនណាបងប្អូនអ្វីដែលគេឆ្លើយតបហ្នឹងគេចង់ដឹងចរិតរបស់វាហ្នឹងយ៉ាងម៉េចខ្លះហើយហក់ទៅ
ដោយពួកខ្ញុំអ្នកលេង Facebook ក៏ប៉ៃកំប៉ុកកកំប៉ុងឃើញថាអូអាពួកនេះចាញ់បញ្ញាគណៈបព្វជិជនបាត់ហោះមកយកមកវិភាគអាស៊ីសេរីនឹងមានការងារធ្វើទៅក៏ឃើញការវិភាគហ្នឹងចំណុចខ្សោយមិនចេះតិចនេះចំពោះខ្ញុំផងណាចំពោះខ្ញុំចំពោះឆារ៉ាអីដោយសារយើងវាមិនមែនរៀនខ្មែរបានជ្រៅជ្រះដូចគេប៉ុន្តែយើងអាចនិយាយខ្មែរបានឃើញចំណុចអាពួកនេះគាត់ហប់ប៉ុណ្ណឹងថាធ្លាក់ទឹកបាត់អត់ចេះធ្វើនយោបាយធ្វើនយោបាយអត្តឃាតខ្លួនឯងបាទធ្វើនយោបាយអត្តឃាតខ្លួនឯងសម្រាប់អ្នកដែលគ្រប់គ្រងនៅក្នុងប្រទេសនោះដោយសារពួកវានៅក្រៅអញ្ចឹងគេនៅក្នុងប្រទេសគេនៅទ្រាំទៅស្អីទៀតគេត្រូវតែចូលរួមជាមួយនឹងគណៈបកប្រជាជនគេមិនមែនយកជីវិតរបស់គេជាប់គុកដើម្បីបំរើអ្នកឯងនៅក្រៅប្រទេសនេះគ្មានន័យទេអានឹងទៀតដំណើរការនៃការចំអិនពងទាចំអិនអំណាចរបស់ភាសាទៅហ្នឹងហើយអញ្ចឹងបើសិនជាលឺហ៊ុនសែននិយាយថាមិនអោយអ្នកណាលោកប្រទេសមកគេមិនចំអិនពងទាចំអិនអំណាចហើយចង់យកមកឲ្យយកពងឲ្យពងកោបមកអញខុកអោយមើលចំអិនចំអិនអាកោបហើយណាវាឲ្យស្វិតទៅវិញយកមកអញដាក់នេះតន់អាកាសធាតុស្រុកខ្មែរក្រៅវាពងឲ្យលោតគេមកអាកោបបួសជាលោកទេគ្មានដឹងខ្យល់អីទេប្រឡូកក្នុងនយោបាយបោកប្រាស់ប្រជាពលរដ្ឋដើម្បីធ្វើនយោបាយខ្លួនឯងបោះជាសង់យកមូលដ្ឋានវត្តអារាមធ្វើជាមូលដ្ឋានអ្នកវិជាធិបតីដើម្បីផ្ដួលបំលំរាជរដ្ឋាភិបាលត្រឹមត្រូវដែរអាតងោលសំទុះមិនទាំងអស់ហេះបាទសម្រាប់តានេះទេម៉ែយកពងមិនចំបៃយកដុតព្រីខ្មែរចំអិនដុតប្រទេសខ្មែរចំអិនពងមិនអីណាពាក្យនោះមើលទៅពោះមែនទេប៉ុន្តែញាតិញោមជនរួមជាតិនេះតើចាំថាពាក្យស្លោកនេះដើម្បីសម្លាប់ជាតិខ្មែរគឺគេអស់យើងយល់ត្រឡប់ថាពួកគេជាមនុស្សល្អប៉ុន្តែទៅវិញបើយើងលំអិតទៀតនាមមើលអំពើអាក្រក់របស់គេគឺមានជាដំណាក់ដូចគេវាធ្វើល្អរួចមកហើយគេវាធ្វើល្អរួចមកហើយអាទេអាកោបក្បាលម៉ែឲ្យរស់នៅសពថ្ងៃនេះក្រោយពីឆ្នាំ19ឆ្នាំ1979នេះអ្នកដែលនៅសល់សេសជីវិតទាំងប្រមាណ4លានអ្នកតិចតួចនេះអានឹងឲ្យជាអំពើល្អព្រះពញ្ជាពីលើមកឲ្យជួយសង្គ្រោះប្រទេសកម្ពុជានឹងឲ្យសល់ពូជខ្មែរនឹងកុំឲ្យវាដាច់ពូជខ្លាចលោកអាខាងលិចខាងកើតវិច័យគ្នាដោយសារព្រះបញ្ជាពីលើមកបងឯងនិយាយវិញឯងនិយាយនេះព្រះបញ្ជាពីលើមកទៅជួយសង្គ្រោះប្រទេសមួយនេះឲ្យរួចផុតដើម្បីបន្តពូជនេះនៅលើអច្ឆរិយៈរបស់ប្រទេសខ្លួនទៀតនេះពួកឯងប្រកែកណាស់អារឿងនិយាយជ្រិះគុណហើយគេបំផ្លាញខ្មែរចូលមួយទៀតតែលហ៊ុនម៉ាណែតតែចង់បានដង្ហើមដកទីចំហដោយខ្លួនឯងនេះក៏មិនកលែកមើលប្រពន្ធអនុគ្រោះពន្ធទាំងពីរប្រទេសអានោះបំពន្ធអរុគុណដោយសារក្បាលពួកឯងហ្នឹងហើយក្បាលពួកឯងហ្នឹងហើយគេមិនដែលបំផ្លាញខ្លួនឯងទេក្បាលពួកឯងហ្នឹងហើយគៀងគងគ្នាតែអញនឹងអីហ្នឹងពួកឯងអាចចុះហត្ថលេខាដើម្បីដាក់ញត្តិហ្នឹងផ្ញើទៅប្រព័ន្ធអនុគ្រោះពន្ធហ្នឹងដោយសារក្បាលពួកឯងហ្នឹងបំផ្លាញខ្មែរគណៈបកប្រជាជនគេអត់ធ្វើទេតែពួកឯងធ្វើហ្នឹងអញ្ចឹងអ្វីដែលគេឆ្លើយតបទៅវិញសម្រាប់តែចូលឆ្លើយតបទោះបីអ្នកឯងកាត់វិញទាំងអស់ក៏កាត់ទៅព្រោះកម្ពុជាចេះដកដង្ហើមខ្លួនឯងហើយហើយរឿងប្រេកជីកហ្វូណនដែលចូលនេះដែលពួកឯងប្រឆាំងសប្ងៃនេះហើយចង់ឲ្យខ្មែរទាំងអស់គ្នានឹងនៅក្រោមប្រទេសអាខាងកើតដល់ប្រមាណចំនួនទៀតដែលកូនចៅឯងដែលរៀនសូត្រចេះដឹងនេះតើចង់ឲ្យគេនឹងឲ្យកូនចៅក្បាលពួកឯងបងប្អូននឹងឲ្យនៅក្រោមអាខាងកើតយ៉ាងណាទៀតគេធ្វើនេះគេមានដំណាក់កាលដែលគេត្រូវធ្វើដំណាក់កាលណាគេត្រូវធ្វើដំណាក់កាលណាដែលគេប្រយ័ត្នបំផុតកុំឲ្យវាមានបញ្ហារវាងចំណងមិត្តភាពមូលហេតុអីបានគេចាប់ដើមគិតអំពីប្រេកជីកហ្វូណនដែលចូលនឹងក្បាលពួកឯងកំពុងតែនិយាយនឹងហើយដឹងទេអាកោបហើយអាកបតជាតិ3ចំនួនដោយសារកវ៉ាត់ប្រទេសវិចិត្ររួចហើយកវ៉ាត់ប្រទេសគេបោះបង្គោលរួចហើយគេត្រូវយកអ្វីមួយគិតអំពីផលប្រយោជន៍សេដ្ឋកិច្ចរបស់ជាតិកាលណាកវ៉ាត់ប្រទេសធ្វើចិត្តរួចហើយគេត្រូវតែនិយាយអ្វីមួយដើម្បីបន្តទៅមុខទៀតបើពួកឯងធ្វើនយោបាយពួកឯងអត់យល់ពួកឯងចង់តែប្រឆាំងរដ្ឋាភិបាលយ៉ាងម៉េចនេះគេធ្វើតាមដំណាក់កាលTSP និង EDA នៅសហគមន៍មរុខមកដល់ថ្ងៃនេះតើពួកគិតដែលគិតឃើញអំពីផលលំបាកអ្នកលក់ក្នុងផ្សារហើយនិងសេដ្ឋកិច្ចក្នុងប្រទេសជាតិមួយទាំងមូលអត់ដំណើរការមានតែទូលេខផ្ទុយទៅវិញអារឿងដែលចុះហើយមិនគិតមើលប្រទេសអាមេរិកផងនេះមើលពិភពលោកផងនេះចរន្តសេដ្ឋកិច្ចសពថ្ងៃធ្លាក់ចុះរបៀបមិនខ្លះមិនគួរក្បាលហើយមិនគិតហើយមើលសហរដ្ឋអាមេរិកនេះក្នុងឆមាសទី1នេះ first quarter នេះពីខែ1ទៅដល់ខែ3តើសេដ្ឋកិច្ចអាមេរិកធ្លាក់របៀបមិនណាក្នុងសហរដ្ឋអាមេរិកមួយទាំងមូលត្រូវបានបញ្ឈប់អ្នកធ្វើការរាប់សែនអ្នកចូលដល់លានអ្នករួចហើយមិនគួរឲ្យមិនមកដល់និយាយនេះប្រទេសបៃតងលទ្ធិប្រជាធិបតេយ្យនេះមិនគួរឲ្យមិនមើលប្រទេសមហាអំណាចពិភពលោកទាំងមួយនេះតើបញ្ហាសេដ្ឋកិច្ចជាតិធ្លាក់របៀបមិនដោយសារសង្គ្រាមនៅប្រទេសអ៊ុយក្រែននិងអ៊ីស្រាអែលជាមួយនឹងប៉ាឡេស្ទីនហើយក៏លេចមើលផងហើយនិយាយហើយពួកឯងប្រកែកណាដឹងទាំងអស់ប៉ុន្តែពួកឯងដឹងអត់ដងហើយឃើញសេដ្ឋកិច្ចខ្មែរហើយថាយ៉ាងម៉េចទីផ្សារវាប៉ះពាល់ក្នុងពិភពលោកទាំងមូលអំពីចរន្តសេដ្ឋកិច្ចសប្តាហ៍នេះអញ្ចឹងបានគេប្រយ័ត្នណាស់អញ្ចឹងបាននេះរដ្ឋាភិបាលអ្វីដែលលោកធ្វើបានអ្វីដែលលោកតេកម៉ួយបាន
ទីញាក់មានយុគតនៈផ្នែកឧស្សាហកម្មផ្នែកឧស្សាហកម្មដូចជាគ្រឿងយន្តរឿងអីទៀតហ្នឹងជួសជុលស្អីហ្នឹងដែលយកមកធ្វើប្រទេសកម្ពុជាហ្នឹងរបស់អស់ហ្នឹងវាត្រូវតែធ្វើទោះបីជួបយ៉ាងម៉េចដែរគឺត្រូវដំណើរការទៅមុខជានិច្ចមិនក៏ពួកឯងមិនគិតផងហើយសួរអក្បត់ជាតិ3ចំនួននោះដែលរៀនអំពីសេដ្ឋកិច្ចនោះតើធ្វើអ្វីខ្លះតើបានតេទៀងអ្នកមានយុគតនអ្វីខ្លះដែលឲ្យចូលទៅក្នុងស្រុកហើយបង្កើតឧស្សាហកម្មណាមួយដើម្បីបំរើពួកប្រជាជននៅក្នុងប្រទេសសួរឯងមានសួរអក្បត់ជាតិមានបានធ្វើអត់អ្វីស្នាដៃគណៈបកប្រជាជនការដឹកនាំរបស់គេពីមួយចំនួនទៅមួយចំនួនឧបនាយករដ្ឋមន្ត្រីក្មេងចំនួនក្រោយដែលគេចេញមករៀននៅខាងប្រទេសនេះគេតាក់ទួងដើម្បីជួយដល់ជាតិរបស់ខ្លួនឯងមិនមែនអង្គុយតែថាអង្គុយចាំតែមើលអង្គុយចាំបន្ទោសទេបានតែប៉ុណ្្នឹងពួកឯងនៅក្រៅអញ្ចឹងហើយដែលពួកឯងធ្វើនយោបាយបរាជ័យនោះទៅតាមល្អខ្លាំងជាងគេគឺមានមិនដល់កងទិញប្រទេសហ្នឹងយើងមើលឃើញក្រុមគ្រូជោគជាំក្រុមគ្រូបងពីសត្វដែលយ៉ាងហើយសមាគមអោយ៉ាមិនហ៊ានទីទៀងអោយ៉ាដែលបំផ្លាញអាគីបាញ់អាការបោកប្រាស់វិស័យឯកជនតែរីករដ្ឋាភិបាលក្រសួងយុតិធម៌ក្រសួងមហាផ្ទៃក្រោមការគ្រប់គ្រងរបស់គេដើម្បីតាមដាន investigationសារយៈពីណាទៅណាដែរគេមិនមែនធ្វើតតទៅហល់ដូចឯងទេអ្វីដែរឯងយកមកនិយាយនេះបានន័យថាពួកឯងអត់ចេះធ្វើការចេះតែនិយាយហើយមើលសកអាមេរិកនេះការបោកប្រាស់តិចណាស់ហើយហើយឃើញឯងឆ្នាំ2000ជាងអារឿងផ្ទះនេះសហរដ្ឋអាមេរិកនេះអស់រាប់ប្រមាណកោតតែសារការបោកប្រាស់ហ្នឹងសួរគេនិយាយគេនិយាយប៉ុន្តែអ្វីអ្នកណាធ្វើខុសគេយកទៅញាត់គុកដំណាក់ការនេះអាណត្តិទី7มันຕ້ອງបានមួយឆ្នាំទេហើយឃើញទៅរលូនរបៀបមិនខ្លះបោះសម្អាតរបៀបមិនខ្លះកុំថាឡើយក្នុងជួររដ្ឋាភិបាលហ្នឹងគូគេធ្វើដែរបើមិនប្រតិបត្តិតាមគោលនយោបាយបំរើប្រជាពលរដ្ឋពិតប្រាកដ